គ្រប់ជម្រាបសួរបងប្អូនប្រិយមិត្តតាមបណ្ដាញសង្គម YouTube ជាទីមេត្រីបងប្អូនណាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទតកតងទៅនឹងការថតលក់ក្របីបងប្អូនសម្រាប់វីដេអូនៅពេលនេះគឺខ្ញុំបាទសូមថតក្របីចំនួន6ក្បាលបងប្អូនណាក្របីចំនួន6ក្បាលគឺអឺមេ1កូន2មេ1កូន2បងប្អូនហើយសម្រាប់ក្របីដែលខ្ញុំថតនៅពេលនេះគឺជាក្របីដែលខ្ញុំទើបទិញបានបងប្អូនណាគឺខ្ញុំទើបទិញបានពីបងប្អូនប្រជាពលរដ្ឋនៅក្បែរផ្ទះខ្ញុំទេបងប្អូនឥឡូវនេះខ្ញុំបាទសូមពណ៌នាត្រួសត្រាសឲ្យបងប្អូនដឹងពីភិនភាគរបស់ក្របីខ្លះៗហ្នឹងបងប្អូនណាទោះបីជាមិនបានលម្អិតល្អិតល្អន់ដោយការមើលផ្ទាល់ក៏អាចបានខ្ទង់ប្រហែលជា70%ដែរសម្រាប់បងប្អូនជ្រាបជាព័ត៌មានសម្រាប់មេទី1នេះគឺកម្ពស់វាប្រហែលជា1ម៉ែត្រ15មុនណា1ម៉ែត្រ15ទៅមិនខ្ពស់ប៉ុន្មានទេដោយសារវាជាភេទបីក្តើបងប្អូនហើយកូនឈ្មោះតូចមួយនេះគឺនៅចន្លោះហ្នឹងបងណាអត់សូវច្បាស់ទេបងប្អូនសូមមេត្តាអធ្យាស្រ័យបងណាកូនឈ្មោះនេះគឺកូនវាទឹមកើបងណានេះកូនទី2បងប្អូននេះកូនទី2កូនទី2នេះកូនមេបងប្អូនកម្រិតធាត់វាមកគួសមកម្ពស់កម្ពើវាហើយជា1ម៉ែត្រ15ដែរបងប្អូន1ម៉ែត្រ15ដែរព្រោះកម្ពស់មេណាហើយនេះ3ទី4នេះមេកមុំបងប្អូនមេកមុំកម្រិតធាត់វាគួសមដែរកម្ពស់វាប្រហែលជា1ម៉ែត្រ25បងប្អូនម៉ែត្រប្រហែលជា1ម៉ែត្រ25ហើយក្បីចុងក្រោយនេះគឺមេកូនហ្នឹងបងណាមេកូនដែរនេះស្អាតណាស់បងស្អាតភិនភាកគឺលំដាប់តែម្ដងកម្ពស់កម្ពស់វាប្រហែលជា1ម៉ែត្រ30បងប្អូនប្រហែលជា1ម៉ែត្រ30ហើយមានកូនហ្នឹងបងគឺវាមានកូនដែរនេះឥឡូវឲ្យមើលកូនហេហេហេនេះកូនកូនមេបងប្អូនហេនេះកូនមេបងប្អូនកូនមេកូនតំកើតដែរកូនមេមេនេះគឺស្អាតណាស់បងប្អូនហើយលំដាប់ទៅហ្មងក្បីនេះគឺលំដាប់ទៅនេះក្បីខ្ញុំពណ៌នាមិញវាលើវាចេញខ្ញុំឲ្យបងប្អូនមើលច្បាស់មើលណាមើលតម្លៃសរុបទាំង6ក្បាលគឺតម្លៃត្រឹមតែ9លានជាងទេបងប្អូនតម្លៃ9លានជាងទេបងណាបងប្អូនមានចំណាប់អារម្មណ៍ចរចាទាក់ទងការទិញនេះគឺបងប្អូនអាច call តាមរយៈលេខទូរស័ព្ទរបស់ខ្ញុំបានបានបងប្អូនទីតាំងក្បីគឺស្ថិតនៅក្នុងខេត្តស្វាយរៀងស្រុកប្រទៀបបងណាបងប្អូនចង់លំអិតមកមើលដល់ទីតាំងក៏បានបងប្អូនមើលដល់ទីតាំងចាំចរចាគ្នាក៏បានឬមួយក៏បងប្អូនចង់បញ្ជាក់យ៉ាងណាគឺបងប្អូនអាច call តាមលេខទូរស័ព្ទក៏បានគឺខ្ញុំលំអិតឲ្យបងប្អូនកាន់តែច្បាស់អរគុណច្រើនបងណាវីដេអូពេលហ្នឹងគឺមានតែប៉ុណ្្នឹងទេជម្រាបលាជួបខ្ញុំបាទនៅវីដេអូក្រោយអរគុណ។